បាយសស្អាតនិងស្រស់ថ្លាគឺជាក្តីប្រាថ្នារបស់មនុស្សគ្រប់រូបដែលគ្រាន់តែប្រើវិធីនេះមួយថ្ងៃម្ដងបងប្អូននឹងទទួលបានជាមិនខានសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Momshare ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យផ្ទៃមុខសខ្ចីម៉ត់រលោងដែលប្រើរូបមន្តងាយៗប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺទឹកកន្លះកែវគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន1ស្លាបព្រាបាយកាហ្វេសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយកម្ចាត់កោសិកាដែលងាប់ចេញនិងកម្ចាត់ធូលីដែលតោងជាប់នៅលើផ្ទៃមុខធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងនិងភ្លឺថ្លាភ្លាមគ្រឿងផ្សំទី3ដែលយើងនឹងត្រូវការគឺចាលប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាបាយចាលប្រទាលកន្ទុយក្រពើគឺល្អសម្រាប់បំបត្តិការរោលឬរលាកដោយសារពន្លឺព្រះអាទិត្យនិងរក្សាសំណើមដល់ស្បែកបន្ទាប់មកទៀតយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយទឹកក្រូចឆ្មាគឺល្អណាស់សម្រាប់ធ្វើឲ្យស្បែកសសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តនេះនឹងជួយបង្លប់រន្ធញើសដែលរីកធំបំបត្តិស្នាមនិងធ្វើឲ្យស្បែករបស់បងប្អូនក្មេងជាងវ័យប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំឥឡូវសូមចាក់ល្បាយនេះចូលទៅក្នុងពុម្ពដាក់ទឹកកកបន្ទាប់មកទៀតសូមយកល្បាយនេះទៅដាក់ក្នុងទូទឹកកករយៈពេល4ទៅ6ម៉ោងបន្ទាប់មកសូមយកដុំទឹកកកមកត្រដោះនៅលើផ្ទៃមុខថ្នមបន្ទាប់ពីត្រដោះរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល5ទៅ10នាទីទៀតរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរធ្វើដូចនេះយ៉ាងហោចណាស់1ទៅ2ដងក្នុងមួយថ្ងៃបងប្អូននឹងឃើញភាពខុសប្លែកគ្នាក្នុងរយៈពេលតែ7ថ្ងៃដោយតែបងប្អូនបានឃើញហើយមុខរបស់ខ្ញុំមើលទៅសស្រស់ថ្លានិងភ្លឺរលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជិះចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ